BYD Cambodia បានរៀបចំពិធីអបអរសាទរនិងថ្លែងអំណរគុណដល់អតិថិជនជាម្ចាស់រថយន្ត10,000នាក់និងពិធីប្រគល់រថយន្តទី10,000គ្រឿងជូនអតិថិជនរបស់ខ្លួនក្រោមបរិយាកាសរីករាយនិងមានការចូលរួមពីដៃគូក្នុងឧស្សាហកម្មតំណាងសារព័ត៌មាននិងម្ចាស់រថយន្តដើម្បីរួមគ្នាធ្វើជាសាក្សីនៃសមិទ្ធផលជាប្រវត្តិសាស្ត្រក្នុងការចាក់ឫសយ៉ាងជ្រៅលើទីផ្សារកម្ពុជា។ ការទម្លាយភាពជោគជ័យនៃការលក់10,000គ្រឿងនេះមិនត្រឹមតែជាការបង្ហាញឲ្យឃើញដោយផ្ទាល់នូវការទទួលស្គាល់ពីទីផ្សារនោះទេប៉ុន្តែវាក៏ជាលទ្ធផលនៃកម្លាំងស្នូលដ៏រឹងមាំរបស់ BYD ក្នុងការចាក់ឫសនិងបម្រើអ្នកប្រើប្រាស់ក្នុងស្រុកលើគ្រប់ទម្រង់ដោយផ្អែកលើវិស័យស្នូលទាំង5គឺការផលិតនៃរោងចក្រក្នុងស្រុកការសម្របសម្រួលប្រព័ន្ធឆ្លាតវៃជាភាសាខ្មែរបណ្ដាញសេវាកម្មគ្របដណ្ដប់គ្រប់តំបន់ឃ្លាំងស្តុកគ្រឿងបន្លាស់ខ្នាតធំនិងការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងស្រុកជាដើមព្រមទាំងបានបង្ហាញយ៉ាងច្បាស់ពីទំនុកចិត្តដ៏ខ្ពង់ខ្ពស់របស់អតិថិជនកម្ពុជាទៅលើម៉ាកសញ្ញាផលិតផលនិងសេវាកម្មរបស់ BYD លោក Charlie Yang អ្នកគ្រប់គ្រងទូទៅនៃក្រុមហ៊ុនបុត្រសម្ព័ន្ធ Harmony iCar Cambodia បានថ្លែងក្នុងពិធីអបអរសាទរនេះថាការសម្រេចបាននូវការប្រគល់រថយន្តចំនួន10,000គ្រឿងដោយជោគជ័យរបស់ BYD Cambodia គឺជាជំហានទៅមុខដ៏សំខាន់មួយនៃការចាក់ឫសយ៉ាងជ្រៅទៅក្នុងទីផ្សាររថយន្តថាមពលថ្មីនៅកម្ពុជានៅពីក្រោយសមិទ្ធផលដ៏លេចធ្លោនេះគឺកើតចេញពីការសម្រេចចិត្តយ៉ាងម៉ឺងម៉ាត់និងទំនុកចិត្តដ៏ពិតប្រាកដរបស់ម្ចាស់រថយន្តកម្ពុជារាប់ម៉ឺននាក់ហើយក៏ជាផ្លែផ្កានៃការខិតខំប្រឹងប្រែងយ៉ាងយកចិត្តទុកដាក់និងការជំនះឧបសគ្គនានាជាជំហានជំហានរបស់ក្រុមការងារក្នុងស្រុកទាំងអស់ផងដែរលោកបានសង្កត់ធ្ងន់ថាចាប់តាំងពីបានឈានជើងចូលក្នុងទីផ្សារកម្ពុជាមក BYD តែងតែប្រកាន់ខ្ជាប់នូវទស្សនវិជ្ជានៃការអភិវឌ្ឍរយៈពេលវែងដោយបោះបង់ចោលនូវគំនិតអាជីវកម្មរយៈពេលខ្លីហើយប្រកាន់ខ្ជាប់នូវការចាក់ឫសការរៀបចំខ្លួនឲ្យស៊ីសង្វាក់គ្នានិងការបម្រើប្រជាជនក្នុងស្រុកចាប់តាំងពីការបង្កើតឧស្សាហកម្មរូបវន្តការដាក់បញ្ចូលបច្ចេកវិទ្យាឆ្លាតវៃការបង្កើតបណ្ដាញសេវាកម្មការធ្វើឲ្យប្រសើរឡើងប្រព័ន្ធគ្រឿងបន្លាស់រហូតដល់ការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងស្រុកក្រុមហ៊ុនបានចាក់ឫសយ៉ាងជ្រៅក្នុងទីផ្សារលើគ្រប់វិស័យនិងបានបំពេញកាតព្វកិច្ចសង្គមរបស់សហគ្រាសយ៉ាងពិតប្រាកដលោកក៏បានបង្ហាញនូវទស្សនវិស័យយ៉ាងជាក់លាក់ថាទៅថ្ងៃអនាគតក្រុមហ៊ុននឹងបន្តបង្កើនការវិនិយោគលើការរៀបចំយុទ្ធសាស្ត្រលក្ខណៈក្នុងស្រុកពេញលេញដើម្បីតបស្នងនូវទំនុកចិត្តរបស់ម្ចាស់រថយន្តគ្រប់រូបតាមរយៈផលិតផលដែលមានគុណភាពខ្ពស់បច្ចេកវិទ្យាដ៏រឹងមាំនិងសេវាកម្មដ៏កក់ក្ដៅព្រមទាំងបន្តជួយជំរុញការធ្វើទំនើបកម្មការធ្វើដំណើរបៃតងនៅកម្ពុជានិងជំរុញការអភិវឌ្ឍប្រកបដោយគុណភាពខ្ពស់នៃវិស័យថាមពលថ្មីក្នុងស្រុកសូមបញ្ជាក់ថា BYD បានចំណាយទុនវិនិយោគចំនួន32លានដុល្លារអាមេរិកដើម្បីបង្កើតរោងចក្រផលិតរថយន្តថាមពលថ្មីដំបូងបង្អស់នៅកម្ពុជាដែលមានទីតាំងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុនាពេលបច្ចុប្បន្នរោងចក្រនេះបានដាក់ឲ្យដំណើរការផលិតកម្មដោយជោគជ័យដោយសម្រេចបាននូវការផលិតរថយន្តទាំងមូលនៅក្នុងស្រុក BYD ក៏នឹងបន្ថែមទុនវិនិយោគ6លានដុល្លារលើមជ្ឈមណ្ឌលស្តុកគ្រឿងបន្លាស់ដើម្បីជំរុញការធ្វើឲ្យប្រសើរប្រព័ន្ធអេកូឡូស៊ីសេវាកម្មក្នុងស្រុក។